ឬក្បាលដឹងមូលហេតុសទ្ធិវលៀនសង់ផ្ទះលើកោះដាច់ស្រយាលម្នាក់ឯងព្រោះខ្លាចខ្មោចប្រទេសអង់គ្លេសបើយោងតាមសារព័ត៌មានមីរ៉ូបានចុះផ្សាយអំពីរឿងរ៉ាវផ្ទះដ៏តូចមួយដែលត្រូវបានចាត់ថាជាផ្ទះដែលឯកោបំផុតក្នុងពិភពលោកស្ថិតនៅលើកោះអេលីដៃដែលជាកោះដាច់ស្រយាលហើយផ្ទះនេះគឺជាអគារតែមួយគត់ដែលត្រូវបានសាងសង់នៅលើកោះដាច់ស្រយាលមួយនេះដូច្នេះវាក៏បានក្លាយជាប្រភពនៃពាក្យចចាមអារាមជាច្រើនទាក់ទងទៅនឹងផ្ទះឯកោមួយនេះបើយោងតាមពាក្យចចាមអារាមដល់បីល្បាញមួយបាននិយាយថាផ្ទះនេះត្រូវបានសាងសង់ឡើងដោយមហាសេដ្ឋីម្នាក់ត្រៀមទុកសម្រាប់រស់នៅក្នុងករណីថ្ងៃណាមួយប្រសិនបើពិភពលោកនេះជួបប្រទះបញ្ហានៃខ្មោចស៊ូប៊ីពួកគេនឹងទៅរស់នៅលើកោះនោះចំណែកពាក្យចចាមអារាមផ្សេងទៀតនិយាយថាប្រហែលជាមានអ្នកកាន់សាសនាណាមួយអាចនឹងទៅរស់នៅទីនេះមួយវិញទៀតបាននិយាយថារដ្ឋាភិបាលអ៊ីរ៉ង់បានប្រគល់កោះនេះជាអំណោយដល់តារាចម្រៀងស្រីឈ្មោះថាប្លុកប៉ុន្តែក្រោយមកពាក្យចចាមអារាមនោះក៏ត្រូវបានបដិសេធថាជារឿងមិនពិតចំណែកអ្វីដែលគួរឲ្យចម្លែកនោះគឺការមានអ្នកខ្លះចេញមកអះអាងថាផ្ទះនេះមិនមានពិតទេវាគ្រាន់តែជារូបកាត់តមុនពេលយកមកផ្សព្វផ្សាយតាមប្រព័ន្ធអ៊ីនធឺណិតប៉ុណ្ណោះតែទោះបីជាយ៉ាងណាក៏ដោយចំពោះការពិតនៃផ្ទះអាកំបាំងនៅលើកោះដាច់ស្រយាលនេះត្រូវបានគេសន្មតថាផ្ទះដែលនៅលើកោះនោះត្រូវបានសាងសង់ឡើងដោយសមាគមអ្នកប្រមាញ់នៅលើកោះអេលីដៃជាមូលដ្ឋានដើម្បីស្ទូចត្រីនិងចិញ្ចឹមត្រីដែលនៅខាងក្នុងទឹកដែលពត់ជុំវិញកោះនោះគឺសម្បូរត្រីច្រើនក្រៃលែងត្បិតតែវាមិនមានអគ្គិសនីនិងប្រព័ន្ធទឹកស្អាតសម្រាប់ប្រើប្រាស់នៅខាងក្នុងផ្ទះក៏ដោយប៉ុន្តែវាមានទឹកភ្លៀងធម្មជាតិសម្រាប់ប្រើប្រាស់ក្នុងនោះដែរមានក្រុមហ៊ុនទេសចរដែលបានដឹកនាំភ្ញៀវទេសចរដែលចង់ស្វែងយល់អំពីបរិស្ថានធម្មជាតិសម្រាប់រយៈពេលមួយថ្ងៃផងដែរនៅជុំវិញកោះដាច់ស្រយាលនិងផ្ទះឯកោមួយនេះតើអ្នកទាំងអស់គ្នាហ៊ានទៅទស្សនាដែរឬទេសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយដើម្បីទទួលបានវីដេអូនិងព័ត៌មានផ្លឹកផ្លែកប្រចាំថ្ងៃជាច្រើនទៀតសូមអរគុណសូមជម្រាបលា